អនុវត្តវិធី7យ៉ាងដើម្បីកម្ចាត់បាងងុយដេកទាំងព្រឹកដោយមិនចាំបាច់ផឹកកាហ្វេឬក៏ភេសជ្ជៈផ្ទុយកម្លាំងបាទមនុស្សភាគច្រើនបាទឈោងចាប់បាទឈោងដៃចាប់កែវបាទកាហ្វេឬក៏ភេសជ្ជៈផ្ទុយកម្លាំងរាល់ពេលដែលពួកគេមានអារម្មណ៍ថាងងុយដេកបាទអំឡុងពេលបាទកំពុងរវល់បាទការងារដ៏មមាញឹកបាទគួរឲ្យស្ដាយកាហ្វេនិងភេសជ្ជៈផ្ទុយកម្លាំងបាទមិនអាចផឹកបានចំពោះមនុស្សបាទគ្រប់រូបនោះទេព្រោះអ្នកខ្លះមានបញ្ហាសុខភាពដែលតម្រូវឲ្យជៀសវាងវាជាតិកាហ្វេអ៊ីនបាទផឹកច្រើនបង្កឲ្យឈឺក្បាលបាទញ័រទ្រូងបាទថប់បាទថប់អារម្មណ៍ចង់ក្អួតបាទរមោពោះនិងញ័រដៃដំណឹងល្អគឺថាអ្នកអាចបំបត្តិបំបត្តិងុយគេងបាទបានដោយមិនចាំបាច់បាទផឹកកាហ្វេឬក៏ភេសជ្ជៈប៉ូវកម្លាំងនោះទេបើសិនបាទអ្នកចង់ដឹងបាទសូមអានបាទបន្តទៅនេះបាទបាទអញ្ចឹងជាធម្មតាបាទអ្នកភាគច្រើនគឺបញ្ហាហ្នឹងគឺកើតបាទស្ទើរតែគ្រប់មនុស្សទាំងអស់បាទតកតឹងទៅនឹងការងងុយនៅពេលដែលការងារផងមានញឹកអញ្ចឹងណាបាទអញ្ចឹងវាប៉ះពាល់ដល់ការងារបាទបាទអញ្ចឹងតាមដានទាំង7ចំណុចទាំងអស់គ្នាបាទបាទទី1បាទលុបមុខនឹងទឹកត្រជាក់បាទយកទឹកត្រជាក់បាទលុបមុខរហូតទាល់តែមានអារម្មណ៍ថាបាទស្វាងដេកបាទហើយចំណុចពិសេសមួយទៀតគឺជួយបាទគឺវាជួយស្បែកឲ្យបានតឹងណែនបាទមិនងាយយារធ្លាក់បាទបាទចំណុចទី2គឺផឹកទឹកមួយកែវបាទវែងបាទអញ្ចឹងផឹកទឹកអាមួយកែវវែងដែរ300មីលីលីត្រអីចឹងណាបាទបាទទឹកល្អជាងកាហ្វេនិងភេសជ្ជៈប៉ូវកម្លាំងហើយជួយដល់សុខភាពនិងពង្រឹងដល់ការរំលាយអាហារបានល្អថែមទៀតផងបាទ3គឺដាដើម្បីឲ្យរាងកាយបាទបង្កើតបាទធម៌ពលអ្នកត្រូវតែមានភាពសកម្មទាំងកាយនិងចិត្តមូលហេតុនេះបាទមូលហេតុដូច្នេះហើយបាទអ្នកបាទចាំបាច់បាទត្រូវតែដើរដើម្បីបង្កើនធម៌ពលកុំឲ្យងុយដេកបាទទី4បើកភ្លើងឬក៏បើកឲ្យភ្លឺបាទបើកភ្លើងឲ្យភ្លឺបាទក្នុងបន្ទប់ឬក៏ចេញដើរបាទនៅបាទទៅក្រៅមួយផ្លែតបាទដើម្បីឲ្យបាទពន្លឺបាទដាស់នាឡិកាបាទរាងកាយឲ្យបាទងើបពីដេកបាទអញ្ចឹងពន្លឺឲ្យចាំងពន្លឺអញ្ចឹងឲ្យមានពន្លឺខ្លាំងតិចទៅដើម្បីដាស់រាងកាយយើងឲ្យភ្ញាក់បាទបាទទី5បាទដកដង្ហើមវែងវែងដកដង្ហើមវែងវែងឲ្យបានយូរបាទដើម្បីឲ្យអុកស៊ីសែនចូលទៅក្នុងខួរក្បាលនិងបំបាត់ងងុយដេកបាទទី6ជជែកគ្នាលេងបាទមនុស្សមិនងាយបាទងងុយដេកទេបើកាលណាមានប្រធានបទជជែកគ្នាពីបាទដកគូឲ្យចាប់អារម្មណ៍បាទទី7បាទស្ដាប់តន្ត្រីបាទបើកបាទតន្ត្រីស្ដាប់មកភ្លាមពេលងងុយដេកបាទជាពិសេសតន្ត្រីកន្ត្រាក់អារម្មណ៍បាទបាទអញ្ចឹងបើសិនជាយើងទាំងអស់គ្នាបាទមានបញ្ហាជាមួយនឹងការស្ងាត់ការធ្វើការអត់ចង់ធ្វើការអញ្ចឹងណាបាទគឺអារម្មណ៍ហ្នឹងគឺមានទាំងអស់បាទសូម្បីតែខ្ញុំក៏អញ្ចឹងដែរគឺពេលខ្លះនិយាយទៅស្ទើរតែមានអារម្មណ៍ហ្នឹងច្រើនបាទនៅពេលធ្វើការពេលអីអញ្ចឹងណាបាទបាទអញ្ចឹងសង្ខេបឡើងវិញបាទគឺទី7បាទយើងស្ដាប់តន្ត្រីបាទទី6ជជែកគ្នាលេងបាទទី5បាទដកដង្ហើមវែងៗទៅបាទទី4បាទបើកភ្លើងឲ្យភ្លឺបាទទី3បាទដើរបាទដើរធ្វើចលនារាងកាយបាទលើកលិច
ដើរចុះឡើងចុះឡើងណាបាទបាទទី2គឺផឹកពិសាទឹកឲ្យបានច្រើនបាទគឺដាក់ទឹកឲ្យបាន300មីលីលីត្រឡើងទៅណាបាទបាទហើយទី1គឺលុបមុខនឹងទឹកត្រជាក់បាទអញ្ចឹង7ចំណុចនេះបាទជួយឲ្យយើងស្វាងពីការងុយបាទទាំងដោយមិនចាំបាច់ផឹកកាហ្វេឬក៏ភេសជ្ជៈប៉ូវកម្លាំងបាទព្រោះភេសជ្ជៈប៉ូវកម្លាំងបើសិនជាយើងមានជាតិស្ករឡើងហើយហើយយើងញ៉ាំភេសជ្ជៈប៉ូវកម្លាំងទៀតបាទអញ្ចឹងវាធ្វើឲ្យជាតិស្ករយើងកាន់តែឡើងបាទហើយកាហ្វេយើងដឹងហើយគឺញ៉ាំច្រើនទៅវាអាចញ័រដៃញ័រជើងណាបាទហើយពេលខ្លះវាអាចញៀនកាហ្វេទៀតបើអត់ផឹកគឺនៅអត់បានទេបាទអូខេមានតែប៉ុណ្្នឹងទេហេអរគុណច្រើនសម្រាប់ការទស្សនាហេសូមអភ័យទោសរាល់កំហុសឆ្គងណាបាទបាទជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ